មុខសញ្ញាឆក់កាច់កឥឡូវគាត់បាននៅមុខសញ្ញាកាច់កម្នាក់បងប្អូននេះបាទគឺមុខសញ្ញាកាច់កម៉ូតូដល់សកម្មនៅក្នុងរាជធានីភ្នំពេញមិនបានទៅលួចទៀតតាមគេបងទៅតាមគេដឹកបាច់គុណមុខសង្ហាទេមុខបានណាឯងចេះរំលឹកក្បាច់គាត់ឯងខ្លាចភ្លេចជាគុណមែនហ៎សមត្ថកិច្ចនគរបាលព្រំប្រទានកម្រិតធ្ងន់ដែលដឹកនាំដោយលោកឧត្តមសេនីយ៍ត្រីប៊ុនរដ្ឋដែលធ្វើការចុះបង្ក្រាបក៏ដូចជាតាមប្រមាញ់នៅចោលឆក់ចោលកាច់កគឺគាត់បាននៅម្ដុំបឹងតបែកបងប្អូនកាច់កប្រហែលជាប្រមាណដងបើខ្ញុំដងនោះហ្មងពេលពីមុនធ្លាប់ធ្វើដែរតែខ្ញុំកាយខ្លួនហ្នឹងដល់ពេលតែចេញមកថានេះគេបវល់តាមគេដែរអូយប៉ូលីសចាប់បានឆ្លើយបានតែម្ដងចឹងទេពីមុនខ្ញុំធ្លាប់ហ្មងពីមុនធ្លាប់ទៅចេញពីគុកមែនអត់ចេញពីមណ្ឌលចេញពីមណ្ឌលឥឡូវចូលគុកបណ្ដោយឥឡូវឈ្មោះអីផាណាអាយុប៉ុន្មានហើយផាណាបាទអាយុ26ឆ្នាំឥឡូវសរុបនិយាយត្រង់មកជ្រុលសមត្ថកិច្ចចាប់យើងបានជ្រុលវាត្រង់មើលបានគ្រឿងហ៎បាទខ្ញុំបាន2ម៉ូតូនឹងយកមកផ្ទះមួយម៉ូតូនឹងមួយហើយលក់បានមែនខ្ញុំមិនដឹងគេលក់បានប៉ុន្មានទេបងតែគាត់គេបានលក់បាន400ម៉ូតូនឹងហើយមានបានលុយចាយបាន8 10ម៉ឺនបងគាត់បាននៅជន់សង្ស័យនៅចំណុចណាដែរហើយគាត់ធ្វើសកម្មភាពអីខ្លះដែរបងគាត់ជាមុខសញ្ញាកិច្ចកសកម្មនៅនំមុតក្បែរនៅក្រោយកាត់តិចបងក្បែរបាទបងបាទហើយគាត់ហ្នឹងជាជនណៃដល់អ្នកចុះកាច់មកបាទយើងតាមមកពីកន្លែងដែលគាត់កាច់កបាទបងជាជំនាញរបស់ពួកគាត់ដែលជាមុខសញ្ញាក៏ដូចជំនាញមកគាត់បើតាមបងវិភាគមើលតើការកាច់កម៉ូតូពួកគាត់ធ្វើសកម្មភាពម្ដងរយៈពេលប្រហែលគាត់យកម៉ូតូបានតែជា5 នាទី5 នាទី5សេកង់លឿនគាត់ជំនាញណាបាទបងហើយឥឡូវនេះភ្លាមបងចុះភ្លាមខាត់បានភ្លាមដឹកនាំដោយអាដាមណាដែរបងលោកអាដាមស្រីបុនបានរត់បាទប្រធានក្រុមបាទអរគុណណាបងខ្ញុំអាសាឃើញវីដេអូបងមែនតើអរគុណសម្រាប់ការបដិញ្ញចាប់ដោយនៅក្នុងមូលដ្ឋានរាជធានីភ្នំពេញឲ្យមានភូមិឃុំមានសុវត្ថិភាពបងប្អូនបងអរគុណមែនតើបងបាទបងប្អូនឃើញហើយបងប្អូនគឺគាត់ជាស្គាល់ហើយបាទអាដាមស្នេហ៍ត្រីបុត្របានរត់ដែលរហ័សនាមគាត់ហៅថាសាគរជ័យបាទគឺគាត់កងប្រដេញបងប្អូនបាទជូនជនសង្ស័យខាងលើទៅទទួលមហាផ្ទៃហើយដើម្បីបាទឥឡូវនេះសមត្ថកិច្ចគាត់ធ្វើការនាំនៅជនសង្ស័យមកចង្អុលកន្លែងដែលជនសង្ស័យយកម៉ូតូដែលជាមធ្យោបាយក្នុងការជិះធ្វើសកម្មភាពកាច់កម៉ូតូក៏ដូចជាលួចម៉ូតូនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញមុខសញ្ញានេះគឺសមត្ថកិច្ចធ្វើការដេញតាមតាំងពីយប់មិញរហូតមកដល់វេលាថ្ងៃនេះសមត្ថកិច្ចដែលដឹកនាំដោយលោកឧត្តមសេនីយ៍ឯកបុត្រវណ្ណរដ្ឋដែលគាត់បានដឹកនាំកម្លាំងក៏ដូចជាសមត្ថកិច្ចធ្វើការស្រាវជ្រាវរហូតដល់កំណត់មុខសញ្ញាបានបងនិយាយចឹងយើងកំណត់មុខសញ្ញាហ្នឹងប្រហែលជាប្រហែលថ្ងៃហើយបងតាំងពីម្សិលមិញមកតាំងពីម្សិលមិញឥឡូវមកទល់ពេលនេះយើងខាត់បានប៉ុន្មានអ្នកហើយបងបាន2នាក់ជនសង្ស័យនេះបាទម្នាក់ហ្នឹងគាត់ជាមេខ្លោងឬមួយគាត់ជាអ្នកផ្ដំចូលបាយផ្ដំចូលបាយឥឡូវហ្នឹងគឺបងនាំគាត់មកចោលកន្លែងគាត់យកម៉ូតូមែនបាទបានន័យថាពួកគាត់កាច់នៅក្នុងរាជធានីភ្នំពេញហើយគាត់យកមកផ្ញើយកមកទុកចឹងទៅបងប្រហែលជាអាចប្រហែលគ្រឿងបងបើតាមពួកច្រើនបាទដល់ពុកស្រាវជ្រាវនេះជាមុខសញ្ញាសកម្មហ្មងបាទអរគុណច្រើនបងសមាជិកបាទតោពេលបងឯងកាច់ហើយយកមកទុកហ្នឹងហ៎បងខ្ញុំមិនមែនអ្នកកាច់ទេបងនេះមធ្យោបាយដែលធ្វើសកម្មភាពហ្នឹងហ៎បងអត់ទេមែនគេខ្ចីម៉ូតូខ្ញុំទេបងខ្ញុំដឹងវាចោលហើយបងអត់ដឹងមិនបាត់ឲ្យម៉ូតូគេវាដល់វាខ្ចីម៉ូតូថាវាទៅនេះវាទៅក្រៅបងមកចាប់នៅជនសង្ស័យបានជាបន្តយ៉ាងណាជនសង្ស័យដែលតែងតែសកម្មភាពលួចម៉ូតូលួចអីហ្នឹងគឺបានន័យថាជនសង្ស័យហ្នឹងគឺយកទៅផ្ញើដូចជាកន្លែងទទួលផ្ញើម៉ូតូទទួលផ្ញើអ្វីអាបានអីចឹងណាបាទយកទៅផ្ញើអញ្ចឹងទីតាំងដែលឥឡូវនេះសមត្ថកិច្ចយកមកចោលបង្ហាញដើម្បីឲ្យដឹងថាទីតាំងដែលជនសង្ស័យយកម៉ូតូក៏ដូចជាយកបោះខ្លួនឯងហ្នឹងយកមកដែលលួចបានហ្នឹងយកមកដាក់ផ្ញើអញ្ចឹងសមត្ថកិច្ចឲ្យជនសង្ស័យដែលខាត់បានជាមុខសញ្ញាក៏ដូចជាជនសង្ស័យដែលសមត្ថកិច្ចតាមចាប់រយៈពេល2យប់2ថ្ងៃហើយបងប្អូនរហូតដល់ខាត់បានជនសង្ស័យចំនួន2នាក់បាទយប់មិញខាត់ម្នាក់ឥឡូវនេះជាអ្នកផ្ដល់មធ្យោបាយក្នុងការធ្វើដំណើរធ្វើសកម្មភាពធ្វើអីចឹងណាបាទនេះជាការបញ្ជាក់ពីសមត្ថកិច្ចដែលលោកចោះដឹកនាំកម្លាំងក៏ដូចជាធ្វើការបង្ក្រាបពលនិងតាមចាប់ជនសង្ស័យពាក់ព័ន្ធក្នុងករណីលួចកាច់កម៉ូតូថ្នាំដុសធ្មេញយឺនសិនម៉ាក់អ៊ីជួយកម្ចាត់ក្លិនមាត់មិនល្អជួយបំបត្តិរលាកនិងស្រាលស្រាញតាមអញ្ចាញធ្មេញព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់មួយទីបត្រឹមតែ 20000 រៀលប៉ុណ្ណោះអាចប្រើប្រាស់បានទៅដល់3ខែជាលើកដំបូងកាហ្វេ 4 in 1មាននៅស្រុកខ្មែរផលិតដោយក្រុមហ៊ុនកាហ្វេធម្មជាតិ Sinvayu ធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ 1000 រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជាលក់លៀងឃ្លាំងពីសុនស៊ីម៉េកូ
បញ្ចុះតម្លៃរហូតដល់ 50% រាល់ការទិញគ្រឿងអេឡិចត្រូនិកគ្រប់ប្រភេទសម្ភារៈផ្ទះបាយទូរស័ព្ទដៃនិងគ្រឿងសង្ហារិមពីក្រុមហ៊ុនសុនស៊ីមីកូនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 50% ភ្លាមអនុវត្តចាប់ពីថ្ងៃទី1ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2025នេះតែប៉ុណ្ណោះរួចរាល់ឡើងកុំឲ្យឱកាសដ៏ពិសេសនេះកន្លងហួសទៅឲ្យសោះ ឥឡូវនេះសមត្ថកិច្ចនគរបាលព្រំប្រទានកម្រិតធ្ងន់ដែលដឹកនាំដោយលោកឧត្តមសេនីយ៍ត្រីមុនរដ្ឋដែលធ្វើការចុះបង្ក្រាបក៏ដូចជាតាមប្រមាញ់នៅចោលឆក់ចោលកាច់កនិងមុខសញ្ញាឆក់កាច់កឥឡូវខាត់បាននៅមុខសញ្ញាកាច់កម្នាក់បងប្អូននេះបាទគឺមុខសញ្ញាកាច់កម៉ូតូដល់សកម្មនៅក្នុងរាជធានីភ្នំពេញគឺខាត់បាននៅម្ដុំបឹងតបែកបងប្អូនអូនឯងបងសុំសួរបន្តិចមកអូនឯងកាច់កប្រហែលជាប្រមាណដងអើបើ ខ្ញុំដងនោះហ្មងពេលពីមុនធ្លាប់ធ្វើដែរតែខ្ញុំកែខ្លួនហើយដល់ពេលតែចេញមកថានេះគេបបួលតាមគេហើយ អូយប៉ូលីសចាប់បានឆ្លើយបានតែម្ដងអញ្ចឹងទេ ពីមុនខ្ញុំធ្លាប់ហ្មង ពីមុនធ្លាប់ ទំ ពីមុនមក ទំចេញពីគុកមែនអូន ខ្ញុំចេញពីមណ្ឌល ដុល ចេញពីមណ្ឌលឥឡូវចូលគុកបណ្ដោយ បាទ ឥឡូវឈ្មោះអី ផាណា អាយុប៉ុន្មានហើយផាណា បាទអាយុ26 26ឆ្នាំមុខរបរធ្វើអីកាច់កម៉ូតូជាអាជីព អត់ទេខ្ញុំជាជីពហ្នឹង បាទជាអាជីពទេជាអាជីពទេអញ្ចឹងជាអីវិញឥឡូវប្រកាស ខ្ញុំឈប់យូរហើយហ្មងហ្នឹង ឈប់អីគេ ឈប់រឿងលួចរឿងអីយូរហើយតែបង ឈប់លួចយូរហើយចាស់មិនបានទៅលួចទៀត តាមគេបង ទៅតាមគេ រំលឹកក្បាច់គុណណាហ៎និយាយរំលឹកក្បាច់គុណមែន មែនដឹកបាច់គុណ មុខសង្ហាទេមុខ ប៉ាណាឯងចេះរំលឹកក្បាច់គុណឯងខ្លាចភ្លេចវិជាគុណមែនហ៎ បាទ ឯងខ្លាចភ្លេចវិជាគុណឥឡូវនេះជាប់ខ្នោះបោះកម្លាំងយុគឋានបាទឃើញទេ ឥឡូវចេញពីមណ្ឌលចូលទៅបៃសវិញម្ដង បាទ ដៃក្រោយឯផាណា ដែរបង ដៃ ឥឡូវច្បាស់ហើយតែកាច់តែម្ដង បាទច្បាស់ សមត្ថកិច្ចប្រាប់បងថាអនឯងមុខសញ្ញាឯងនឹងកាច់ម្ដងមើលអើបើ ញ៉ាណាបងខ្ញុំពីមុនធ្លាប់ទៅពេល ពីមុនធ្លាប់ ពីមុនធ្លាប់អាហ្នឹង ពីមុនធ្លាប់នឹងបានប្រហែលគ្រឿង បានលួចតនៅផ្ទះ អីគេ យកតនៅផ្ទះលក់ លូកតចុះឥឡូវ ឥឡូវសរុបនិយាយត្រង់មកជ្រុលសមត្ថកិច្ចចាប់យើងបានជ្រុលវាឲ្យត្រង់មើលបានគ្រឿងហ៎ បាទខ្ញុំបាន2 ពីអីពី ម៉ូតូនោះយកមកផ្ទះមួយម៉ូតូនឹងមួយ ហើយលក់បានមែនលក់បានមែន ខ្ញុំមិនដឹងគេលក់បានប៉ុន្មានទេបងតែគាត់គេបានលក់បាន400ម៉ូតូនឹងហើយមានបានលុយចាយបាន8 10ម៉ឺន ហើយបាន8 10ម៉ឺនអាហ៊ានទៅជាប់គុកអាបងអូនបងអត់ជឿ បាន8 10ម៉ឺន ឥឡូវសួរបង បងសុំបន្តិចមកបង សមត្ថកិច្ចបងមិញនេះបងខាត់បាននៅជនសង្ស័យនៅចំណុចណាដែរហើយគាត់ធ្វើសកម្មភាពអីខ្លះដែរបង គាត់ជាមុខសញ្ញាកិច្ចកសកម្មនៅដុំមាត់ក្បែក អូ នៅក្រោយការតិចបងក្បែក បាទបងបាទ ហើយគាត់ហ្នឹងជាជនណៃដល់ អូ អ្នកចោះកាច់មក អ្នកចូលកាច់ហ្មង បាទ មិញនឹងឃើញជនសង្ស័យរបៀបមិនដែរធ្វើមិនបានយកជនសង្ស័យនឹងបានបង យើងតាមមកពីកន្លែងដែលគាត់កាច់ក បាទ បងជាជំនាញរបស់ពួកគាត់ដែលជាមុខសញ្ញាក៏ដូចជំនាញមកគាត់បើតាមបងវិភាគមើលតើការកាច់កម៉ូតូពួកគាត់ធ្វើសកម្មភាពម្ដងរយៈពេលប្រហែលគាត់ជួម៉ូតូបានបង តែជា5វិនាទីទេ 5វិនាទី5សេកង់ លឿនគាត់ជំនាញណាបាទ បងហើយឥឡូវនេះភ្លាមបងចុះភ្លាមខាត់បានភ្លាមដឹកនាំដោយអាដាមណាដែរបង លោកឧត្តមសេនីយ៍ត្រីបុតបានរត់បាទប្រធានក្រុមបាទ គាត់ជំនាញគាត់បើតាមខ្ញុំដឹងគឺនៅក្នុងរាជធានីភ្នំពេញគឺគាត់តាមចាប់តាមបក្រាបមុខសញ្ញាអរគុណណាបងខ្ញុំអរគុណមែនតើបងសមត្ថកិច្ច ជនសង្ស័យខាងលើហ្នឹងទៅណាវិញ ទៅអគ្គស្នងការយុវដ្ឋានព្រំតាន់មិនសាកសួរសិនបាទ អរគុណបងដល់ក្តី គុណបងក្តីគោរពបងសមត្ថកិច្ចបាទបើតាមការបញ្ជាក់ពីបាទបងដែលគាត់ដឹកនាំកម្លាំងសមត្ថកិច្ចរួមជាមួយនឹងអាដាមសេនីយ៍ត្រីបាទបុណ្យរដ្ឋដែលលោកធ្វើការដឹកនាំកម្លាំងសមត្ថកិច្ចបង្ក្រាបរាល់បទល្មើសជាក់ស្ដែងដូចជាក្រុមជនសង្ស័យលួចកាច់លួចឆក់បាទតាមផ្លូវតាមរាជធានីភ្នំពេញហ្នឹងគឺបើសិនជាជួបជាមួយនឹងសមត្ថកិច្ចដែលដឹកនាំដោយលោកគឺកិច្ចអត់រួចទេបងប្អូនដោយសារតែបងប្អូនបានធ្លាប់មើលនៅវីដេអូតាមបណ្ដាញសង្គមបាទជាពិសេសមើលនៅលើផេកកងប្រដេញសាគរគឺបងប្អូនបានឃើញហើយពួកគាត់ធ្វើការជីប្រដេញតាមនៅជនសង្ស័យមិនគិតពីសុវត្ថិភាពទេបាទពីព្រោះពួកគាត់បានបង្ក្រាបក៏ដូចជាចាប់ជនសង្ស័យជាច្រើនដែលធ្វើសកម្មភាពនៅក្នុងរាជធានីភ្នំពេញបាទគឺបានជាច្រើនតែម្ដងអរគុណសម្រាប់សមត្ថកិច្ចដែលបង្ក្រាបរាល់បទល្មើសដែលបានកើតឡើងខ្ញុំបាទអរគុណទៅដល់កម្លាំងសមត្ថកិច្ចដែលលោកបាទអរគុណណាស់បងខ្ញុំអាសាឃើញវីដេអូបងមែនតើអរគុណសម្រាប់ការបដិញ្ញចាប់ដោយនៅក្នុងមូលដ្ឋានរាជធានីភ្នំពេញឲ្យមានភូមិឃុំមានសុវត្ថិភាពបងអរគុណមែនតើបងបាទបងប្អូនឃើញហើយបងប្អូនគឺ គាត់ជាស្គាល់ហើយ បាទ អាដាមសេនីយ៍ត្រីបុតបានរត់ដែលរហ័សនាមគាត់ហៅថាសាគរជ័យបាទគឺគាត់ កងប្រដេញបងប្អូនបាទ កងម៉ូតូប្រដេញបាទនេះពូជូន
ជនសង្ស័យខាងលើទៅទទួលមហាផ្ទៃហើយដើម្បីកែខ្លួនផាណាអូនកែខ្លួន បាទឥឡូវនេះជនសង្ស័យត្រូវបានសមត្ថកិច្ចដឹកយកទៅក្រសួងមហាផ្ទៃដើម្បីបន្តនីតិវិធីក៏ដូចជាស្រាវជ្រាវតាមចាប់មុខសញ្ញាពាក់ព័ន្ធបន្ថែមទៀតផងដែរយ៉ាងណាបាទសមត្ថកិច្ចក៏ដូចជាខាងសមត្ថកិច្ចប្រដេញនេះបងប្អូនដឹងហើយគឺនៅពេលដែលជួបប្រទេសក៏ដូចជាសមត្ថកិច្ចដេញតាមចាប់នៅជនសង្ស័យក៏ដូចជាជនល្មើសគឺកិច្ចអត់រួចទេពីសមត្ថកិច្ចដែលដឹកនាំដោយលោកតតែម្ដងអរគុណដល់សមត្ថកិច្ចបងប្អូនបាទឥឡូវនេះសមត្ថកិច្ចគាត់ធ្វើការនាំនៅជនសង្ស័យមកចង្អុលកន្លែងដែលជនសង្ស័យយកម៉ូតូដែលជាមធ្យោបាយក្នុងការជិះធ្វើសកម្មភាពកាច់កម៉ូតូក៏ដូចជាលួចម៉ូតូនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញមុខសញ្ញានេះគឺសមត្ថកិច្ចធ្វើការដេញតាមតាំងពីយប់មិញរហូតមកដល់វេលាថ្ងៃនេះសមត្ថកិច្ចដែលដឹកនាំដោយលោកឧត្តមសេនីយ៍ឯកបុត្រវណ្ណរតន៍ដែលគាត់បានដឹកនាំកម្លាំងក៏ដូចជាសមត្ថកិច្ចធ្វើការស្រាវជ្រាវរហូតដល់កំណត់មុខសញ្ញាបានឥឡូវនេះគឺនាំជនសង្ស័យមកហើយបងប្អូនបាទបងនិយាយចឹងយើងកំណត់មុខសញ្ញាហ្នឹងប្រហែលជាប្រហែលថ្ងៃហើយបង តាំងពីម្សិលមិញមក តាំងពីម្សិលមិញ តាំងពីម្សិលមិញ ឥឡូវមកទល់ពេលនេះយើងខាត់បានម្នាក់ហើយបង បាន2នាក់ហ្នឹងជនសង្ស័យម្នាក់នេះបាទ ម្នាក់ហ្នឹងគាត់ជាមេខ្លោងឬមួយក៏ គាត់ជាអ្នកផ្ដំចូលបាយ អូផ្ដំចូលបាយ បាទ ឥឡូវហ្នឹងគឺបងនាំគាត់មកចោលកន្លែងគាត់យកម៉ូតូមែនបង បាទយកម៉ូតូ បានន័យថាពួកគាត់កាច់នៅក្នុងរាជធានីភ្នំពេញហើយគាត់យកមកផ្ញើយកមកទុកចឹងទៅបងប្រហែលជាអាចប្រហែលគ្រឿងបងបើតាមពួកច្រើនមែនតើ បាទពងស្រាវជ្រាវ នេះជាមុខសញ្ញា សកម្មហ្មង បាទអរគុណច្រើនបងសមាជិកបាទប្រហែលថ្ងៃហ្នឹងគឺខ្ញុំទទួលបានព័ត៌មានបងប្អូនពីបងប្អូនប្រជាពលរដ្ឋដែលគាត់បាត់ម៉ូតូជាច្រើនយ៉ាងណាឥឡូវនេះសមត្ថកិច្ចបានខំប្រឹងធ្វើការដេញតាមចាប់ជាមួយនឹងជនសង្ស័យក៏ដូចជាតាមប្រមាញ់នៅមុខសញ្ញាដែលធ្វើសកម្មភាពកាច់កម៉ូតូបងប្អូនបាទកាច់កម៉ូតូជាច្រើននៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញឥឡូវយើងទៅបន្តទៀតសមត្ថកិច្ចនឹងបន្តទៀតដើម្បីតាមកំណត់នៅមុខសញ្ញាក៏ដូចជាទីតាំងដែលជនសង្ស័យក៏ដូចជាជនមុខសញ្ញាហ្នឹងគឺយកទៅធ្វើការទុកម៉ូតូរបស់ខ្លួនបន្ទាប់ពីធ្វើសកម្មភាពកាច់នឹងលួចពីបងប្អូនប្រជាពលរដ្ឋប្រហែលថ្ងៃហ្នឹងគឺខ្ញុំទទួលបានព័ត៌មានច្រើនមែនតើបាត់ម៉ូតូសឹងរងអីបងប្អូនបាទអញ្ចឹងយើងនឹងធ្វើការផ្សាយលម្អិតបន្ថែមទៀតផងដែរបាទតោពេលវែងកាច់ហើយយកមកទុកហ្នឹងហើយបងខ្ញុំមិនមែនអ្នកកាច់ទេបង នេះយកមកចូលបាយ អូចូលបាយយោចូលបាយដែលធ្វើសកម្មភាពហ្នឹងឯងបងឯង អត់ទេមែនគេខ្ចីម៉ូតូខ្ញុំទេបង អើ ខ្ញុំដឹងវាចោលហើយបង អត់ដឹងមិនបាត់ឲ្យម៉ូតូគេ វាដល់វាខ្ចីម៉ូតូថាវាទៅនេះវាទៅក្រៅបង បាទបងប្អូនឥឡូវនេះគឺសមត្ថកិច្ចដែលដឹកនាំដោយលោកប៊ុនវណ្ណរតន៍ដែលលោកធ្វើការដេញតាមមុខសញ្ញាដែលជាមុខសញ្ញាកាច់កម៉ូតូក៏ដូចជាធ្វើសកម្មភាពលួចម៉ូតូជាច្រើននៅក្នុងរាជធានីភ្នំពេញឥឡូវនេះជនសង្ស័យដែលត្រូវបានឃាត់ខ្លួននេះគឺបាទនេះគឺជាមុខសញ្ញាដែលសមត្ថកិច្ចយកមកចង្អុលបង្ហាញទីតាំងដែលលាក់ទុកនៅមធ្យោបាយក៏ដូចជាម៉ូតូដែលធ្វើសកម្មភាពលួចកាច់ក៏ដូចជាលួចនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញយ៉ាងណាសមត្ថកិច្ចនគរបាលព្រំប្រទានកម្រិតធ្ងន់នៃអគ្គស្នងការនគរបាលជាតិដែលដឹកនាំដោយឧត្តមសេនីយ៍ឯកវណ្ណរតន៍បាទបុត្រវណ្ណរតន៍ដែលលោកដឹកនាំកម្លាំងក៏ដូចជាសមត្ថកិច្ចដែលតែងតែបង្ក្រាបក៏ដូចជាតាមចាប់នៅជនសង្ស័យដែលតែងតែធ្វើសកម្មភាពជាច្រើននៅក្នុងរាជធានីភ្នំពេញមានដូចជាក្រុមចោរឆក់ក្រុមលួចក្រុមប្លន់បាទជាច្រើននៅក្នុងរាជធានីភ្នំពេញឥឡូវនេះលោកបានបន្តតាមក៏ដូចជាមកចាប់នៅជនសង្ស័យបានជាបន្តបន្ទាប់យ៉ាងណាជនសង្ស័យដែលតែងតែសកម្មភាពលួចម៉ូតូលួចអីហ្នឹងគឺបានន័យថាជនសង្ស័យហ្នឹងគឺយកទៅផ្ញើដូចជាកន្លែងទទួលផ្ញើម៉ូតូទទួលផ្ញើអ្វីអ្វីអីចឹងណាបាទយកទៅផ្ញើអញ្ចឹងទីតាំងដែលឥឡូវនេះសមត្ថកិច្ចយកមកចោលបង្ហាញដើម្បីឲ្យដឹងថាទីតាំងដែលជនសង្ស័យយកម៉ូតូក៏ដូចជាយកបោះខ្លួនឯងហ្នឹងយកមកដែលលួចបានហ្នឹងយកមកដាក់ផ្ញើអញ្ចឹងសមត្ថកិច្ចឲ្យជនសង្ស័យដែលឃាត់បានជាមុខសញ្ញាក៏ដូចជាជនសង្ស័យដែលសមត្ថកិច្ចតាមចាប់រយៈពេល2យប់2ថ្ងៃហើយបងប្អូនរហូតដល់ឃាត់បានជនសង្ស័យចំនួន2នាក់បាទយប់មិញឃាត់ម្នាក់ឥឡូវនេះជាអ្នកផ្ដល់មធ្យោបាយក្នុងការធ្វើដំណើរធ្វើសកម្មភាពធ្វើអីចឹងណាបាទនេះជាការបញ្ជាក់ពីបាទសមត្ថកិច្ចដែលលោកចោះដឹកនាំកម្លាំងក៏ដូចជាធ្វើការបង្ក្រាបរាល់និងតាមចាប់ជនសង្ស័យពាក់ព័ន្ធក្នុងករណីលួចកាច់កម៉ូតូប្រហែលថ្ងៃហ្នឹងបងប្អូនប្រជាពលរដ្ឋក៏ដូចជាបងប្អូនដែលគាត់ជានិស្សិតជាអ្នកដែលគាត់បាត់ម៉ូតូគឺមករកពួកខ្ញុំផ្សាយច្រើនមែនតើនៅក្នុងមូលដ្ឋានភូមិសាស្ត្ររាជធានីភ្នំពេញយ៉ាងណាយើងក៏អរគុណទៅដល់សមត្ថកិច្ចដែលលោកយកចិត្តទុកដាក់ក្នុងការបង្ក្រាបក៏ដូចជាតាមចាប់នៅ
ជនសង្ស័យក៏ដូចជាបង្ក្រាបនៅចោលដែលតែងតែធ្វើសកម្មភាពលួចរបស់អ្នកដទៃក៏ដូចជាបង្ក្រាបបានជាបន្តបន្ទាប់បាទហើយឥឡូវនេះគឺការចង្អុលបង្ហាញក៏ដូចជាកន្លែងដែលម្ដងចង្អុលខាងនោះម្ដងចង្អុលខាងនេះបានន័យថាជនសង្ស័យនឹងព្យាយាមពង្រៀងដានសមត្ថកិច្ចអញ្ចឹងសមត្ថកិច្ចនៅតែអាចធ្វើការស្រាវជ្រាវក៏ដូចជានៅតែអាចកំណត់នៅកន្លែងទីតាំងដែលខ្លួនយកបោះឬមួយក៏យកម៉ូតូរបស់ជនរងគ្រោះដែលកាច់បានឬមួយក៏លួចបានទៅទុកគឺសមត្ថកិច្ចនៅតែធ្វើការស្រាវជ្រាវដឹងទេបាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងគឺព័ត៌មានគឺយើងតាមជាមួយនឹងសមត្ថកិច្ចក្នុងការផ្សាយជូនឲ្យបងប្អូនបានដឹងថាជនសង្ស័យដែលធ្វើសកម្មភាពយ៉ាងសកម្មនៅក្នុងរាជធានីភ្នំពេញហ្នឹងគឺកាច់កម៉ូតូលួចម៉ូតូអីហ្នឹងគឺចាប់បានយ៉ាងណាព័ត៌មានបន្ថែមទៀតយើងនឹងធ្វើការអាប់ដេតដើម្បីឲ្យដឹងថាម៉ូតូដែលលួចកាច់ហ្នឹងយកទៅទុកនៅណាអីនៅណាយើងនឹងធ្វើការអាប់ដេតជូនបងប្អូនផងដែរខ្ញុំបាទស្វានរស្គិនក៏ដូចជាលោកអ៊ុំស្រស់បញ្ចប់ព័ត៌មានតែត្រឹមនេះព័ត៌មានលម្អិតក៏ដូចជាព័ត៌មានបន្ថែមទៀតយើងនឹងធ្វើការបញ្ជាក់ជូនផងដែរសូមអរគុណសូមគោរពលាបាទ